យោងតាមអត្ថបទស្រាវជ្រាវដោយលោកម៉ៅវុធាម៉ៅនាវាចម្បាំងទំនើបថ្មីនេះគឺជាប្រភេទ Type 056C ដែលនឹងជួយបង្កើនសមត្ថភាពការពារដែនសមុទ្រកម្ពុជាប្រឆាំងនឹងការឈ្លានពានទាំងឡាយមហាមិត្តដែកថៃចិនបានផ្ដល់ជាអំណោយដ៏ថ្លៃថ្លានៅនាវាចម្បាំងចំនួន2គ្រឿងហើយនៅថ្ងៃទី8ខែមេសានេះជាពិធីប្រគល់ផ្លូវការនៅនាវាគ្រឿងទី1នៅកំពង់ខែរៀមខេត្តព្រះសីហនុដែលវាប្រៀបបានដូចជាអំណោយដ៏ថ្លៃថ្លាសម្រាប់កម្ពុជាក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មី2026នេះផងដែរនាវាចម្បាំងនេះមានឈ្មោះជាផ្លូវការថាប្រភេទ 056C ដែលជានាវាចម្បាំងការពារឆ្នោតធន់មធ្យម Corvette ហើយអក្សរ C នៅក្នុង 056C ត្រូវបានយល់ស្របគ្នាថាតំណាងឲ្យកម្ពុជា Cambodia នាវា 056C ត្រូវបានរចនាឡើងជាពិសេសនិងកែសម្រួលតាមតម្រូវការជាក់ស្ដែងសម្រាប់កម្ពុជាដើម្បីបំពេញបេសកកម្មល្បាតស្វែងរកនិងជួយសង្គ្រោះ SAR និងបង្កើនសមត្ថភាពការពារដែនសមុទ្រទិដ្ឋភាពទូទៅនៃនាវា 056C ប្រភពដើមនេះជានាវាសាងសង់ថ្មីពីរោងចក្រចិនដោយផ្អែកលើរចនាសម្ព័ន្ធនាវាល្បាត 056 របស់កងទ័ពចិនការកែលម្អបើធៀបនឹងចំនួនមុននាវា 056C មានទំហំធំជាងបន្តិចទម្ងន់ប្រហែល 1,500 តោនហើយត្រូវបានបំពាក់ដោយប្រព័ន្ធរ៉ាដានិងកាំភ្លើងការពារជួរមុខដែលមានភាពទំនើបជាងមុនបើគិតតាមតម្លៃទីផ្សារនាវាមួយគ្រឿងនេះមានតម្លៃប្រហែលជាង$1 លានទោះបីជាមានទំហំតូចក្តីនាវាប្រភេទនេះត្រូវបានបំពាក់ដោយអាវុធយ៉ាងសម្បូរបែបដែលធ្វើឲ្យវាក្លាយជានាវាចម្បាំងដ៏មានឥទ្ធិពលបំផុតមួយនៅក្នុងតំបន់សមត្ថភាពប្រឆាំងនាវាលើផ្ទៃទឹកបំពាក់ដោយមីស៊ីលប្រឆាំងនាវា YJ-83 ដែលមានល្បឿនលឿននិងកម្លាំងបំផ្ទុះខ្លាំងការពារដែនអាកាសបំពាក់ប្រព័ន្ធមីស៊ីល HHQ-DOW សម្រាប់ការពារដែនអាកាសចម្ងាយខ្លីប្រព័ន្ធរកឃើញកម្រិតខ្ពស់បំពាក់រ៉ាដា SR-24-DOW C ប្រភេទ AESA ដែលអាចរកឃើញគោលដៅបានចម្ងាយរហូតដល់250គីឡូម៉ែត្រសមត្ថភាពប្រឆាំងនាវាលើផ្ទៃទឹកបំពាក់មីស៊ីលប្រឆាំងនាវា C802A ចំនួន4គ្រាប់2គ្រាប់ក្នុងមួយឡេសិនមានល្បឿនលឿននិងកម្លាំងបំផ្ទុះខ្លាំងការពារដែនអាកាស A ប្រព័ន្ធមីស៊ីល FL300N សម្រាប់ការពារដែនអាកាសចម្ងាយខ្លីបកំភ្លើងនាវា HJ2G26 76មីលីម៉ែត្រសម្រាប់បាញ់ទប់ទល់នឹងគោលដៅអាកាសនិងលើផ្ទៃទឹកកកំភ្លើង 630B 30មីលីម៉ែត្រចំនួន2ដានដើរតួនាទីជាស្រទាប់ការពារចុងក្រោយប្រឆាំងនឹងមីស៊ីលនិងទូកល្បឿនលឿនសមត្ថភាពប្រឆាំងមុជទឹកកម្រិតស្រាលបំពាក់គ្រាប់រំលេចទឹកនិងកំជ្រួចប្រឆាំងនាវាមុជទឹកស័ក្តិសមសម្រាប់ការពារដែនសមុទ្រកម្ពុជាបង្កើនភាពរឹងមាំកែប្រែក្បាលនាវានិងបន្ថែមកំភ្លើងតូចៗដើម្បីបង្កើនសមត្ថភាពរុករកក្នុងរលកធំៗនិងប្រយុទ្ធចម្ងាយជិតសម្រាប់នាវាទី2គិតត្រឹមខែមេសាឆ្នាំ2026វឌ្ឍនកម្មសាងសង់សម្រេចបានប្រហែល 70% ហើយក្រុមនឹងប្រគល់នៅខែមិថុនាឆ្នាំ2026